ូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអញនោះក្រោយល្បីថាប៉ូលីសចុះត្រួតពិនិត្យផលិតផលអ្នកនាងខ្ញុំលក់ស្រាប់តែពេលនេះអ្នកនាងខ្ញុំចាញ់មុខប្រតិកម្មថាចាបន្ទាប់ពីផលិតផល NK របស់អ្នកនាងខ្ញុំលក់នោះត្រូវបានប៉ូលីសចុះត្រួតពិនិត្យតើអ្នកនាងខ្ញុំនិយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាប្រិមមប្រកាសជាបានដឹងហើយថាផលិតផលម៉ាក NK របស់តារាកំ pl ែងអ្នកនាងខ្ញុំត្រូវបានសមាជិកចោះឆែកឆេរនិងដកហូនដោយសង្ស័យថាជាផលិតផលក្លែងក្លាយនិងអត់ច្បាប់ប្រតិបត្តិការចោះត្រួតពិនិត្យនេះដឹកនាំដោយលោកចៃសុងព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានព្រមទាំងប៉ូលីសមូលដ្ឋានផងដែរបើតាមនគរបាលបានឲ្យដឹងថាយើងមានការសង្ស័យថាទីតាំងខាងលើលួចលាក់ក្លែងបន្លំលក់ផលិតផលគ្រឿងសម្អាងក្លែងក្លាយនិងអត់ច្បាប់ហើយសមាជិកក៏បានសុំគោលការណ៍ពីព្រះរាជអាជ្ញាចុះឆែកឆេរតែម្ដងជាលទ្ធផលសមាជិកបានរកឃើញផលិតផលគ្រឿងសម្អាងម៉ាក NK ជាច្រើនមុខបន្ទាប់ពីធ្វើការត្រួតពិនិត្យសមាជិកក៏បានធ្វើការដកហូនផលិតផលមួយចំនួនធំទៅធ្វើការត្រួតពិនិត្យនៅក្រសួងមហាផ្ទៃនិងណែនាំឲ្យម្ចាស់ទីតាំងទៅទីស្នាក់ការដើម្បីសាកសួរផងដែរពាក់ព័ន្ធករណីខាងលើនេះយើងមិនអាចសុំការបំភ្លឺពីម្ចាស់ទីតាំងខាងលើបានទេដោយសារតែម្ចាស់ទីតាំងមិនសហការជាមួយអ្នកសារព័ត៌មានយ៉ាងណាមិញក្រឡេកទៅមើល Facebook អ្នកនាងខ្ញុំបានបង្ហោះសារជាច្រើនថាគ្រាន់តែសង្ស័យស្គាល់ទេពាក្យថាគ្រាន់តែសង្ស័យអញ្ចឹងចំណងជើងដែលដាក់កំហួរហេតុពេញធម្មតាផលិតផលមួយមួយតែងតែមានការចុះត្រួតពិនិត្យវាជារឿងធម្មតាចុះហេតុអ្វីដាក់ចំណងជើងព័ត៌មានទៀមទាការចាប់អារម្មណ៍លេសលោកខាងអ្នកសារព័ត៌មានអើយឆ្ងល់ដែរខ្លះមានតែខួរតែមិនចេះគិនតែតែស្គាល់ស្គាល់តាមគ្នាស្អែកធ្វើឲ្យភ្លឺភ្នែកម្ដងមើលឲ្យជាក់ចាំញាក់ចិញ្ចើមបើគ្រាន់តែសង្ស័យកុំមកបង្ខូចគេឈ្មោះគេអ្នកតែស្គាល់ក៏អញ្ចឹងដែររៀនយកខួរក្បាលគិតដោយខ្លួនឯងខ្លះផងកុំតែតែស្គាល់ស្គាល់ធ្វើជាមនុស្សត្រូវមានខួរគិតដោយខ្លួនឯងចាបន្តពីផលិតផលម៉ា NK ត្រូវបានសមាជិកចុះត្រួតពិនិត្យនិងបានយកទៅធ្វើការពិសោធន៍នៅក្រសួងមហាផ្ទៃពេលនេះអ្នកនាងខ្ញុំក៏បានចេញមុខប្រតិកម្មខ្លាំងនិយាយតាក់ទងជាមួយនឹងរឿងផលិតផលថាជាធម្មតាផលិតផលមួយមួយតែងតែមានការចុះត្រួតពិនិត្យវាគឺជារឿងធម្មតានោះទេហើយស្អែកនេះអ្នកនាងនឹងធ្វើឲ្យអ្នកដែលបាននិយាយថាអ្នកនាងលក់ផលិតផលខុសច្បាប់នោះនឹងធ្វើឲ្យភ្លឺភ្នែកម្ដងយើងនឹងរងចាំមើលទាំងអស់គ្នាថាតើអ្នកនាងខ្ញុំនឹងធ្វើបែបណាចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា